សូមជម្រាបសួរមិត្តភក្តិទាំងអស់គ្នាជួបខ្ញុំម្ដងទៀតនៃមេរៀនទី3ដែលយើងពី Raster Image Principle បាទហើយនេះបានជាយើងត្រូវយល់ដឹងអំពីវាអញ្ចឹងខ្ញុំលើកទីហោមួយនេះខ្ញុំសុខបញ្ជូលខ្លះៗអំពីរបៀបហៅថាភាពខុសគ្នារវាង Photoshop និង Illustrator ហើយនិង InDesign អញ្ចឹងយើងឃើញជាក់ស្ដែងដែលគេធ្វើបទបង្ហាញ design រូបភាពនេះអូខេអញ្ចឹង Raster បានន័យថា Photoshop គេធ្វើសម្រាប់ edit រូបភាពធ្វើ artwork ហើយនិង web graphic ហើយនិង make up បានន័យថាយើងបញ្ចប់ធ្វើមួយហើយហើយយើងចង់ឲ្យវានៅទីតាំងមួយដែលយើងចង់ ឧទាហរណ៍យើងធ្វើ banner មួយហើយស្រាប់ហើយ banner នេះយើងដាក់នៅលើផ្ទាំងពាណិជ្ជកម្មតាមផ្លូវមួយអញ្ចឹងយើងត្រូវទៅថតឡើងទីតាំងហ្នឹងហើយយើងយកវាមកដាក់កន្លែងហ្នឹងហើយ feature វាមាន layer in make adjustment ហើយ animation ហើយសម្រាប់ illustrator វាគឺជា vector ហើយបើនិយាយពី vector មកន័យថាវាអត់បែកទេ បានយើងស៊ូមមិនក៏វាអត់បែកដែរហើយវាប្រើប្រាស់សម្រាប់ធ្វើ logo ហើយ mascot in icon page document ហើយ feature វាគឺ vector shape type and artboard សម្រាប់ indesign គឺសម្រាប់ desktop publish វា multi page បានថាគេប្រើវាដូចជាធ្វើ កសែត ធ្វើ មកហ្នឹងហើយទស្សនាបណ្ដៃហ្នឹងហើយវាមាន master page automatic page number and pie setting អូខេអញ្ចឹងយើងដឹងហើយថា Photoshop គឺគេហៅថាឈ្មោះថា raster image ហ្នឹងមានន័យថាវាគឺជាចន្លោះវា ចង់ថាយើងមើលពីចម្ងាយគឺច្បាស់ប៉ុន្តែបើយើងស៊ូមកជិតទៅវានឹងបែករូបភាពហើយ 100% វារបែកក្នុង Photoshop បាទអញ្ចឹង raster នោះគឺអញ្ចឹងបាទអញ្ចឹងយើងសូមបញ្ចប់វីដេអូទី 3 បាទ